ជំរាបសួរនិងសួស្តីបងប្អូនទាំងអស់គ្នាលោកគ្រូឈ្មោះអុកសំផស្សបម្រើការងារនៅនាយកដ្ឋានបច្ចេកវិទ្យាព័ត៌មាននៃក្រសួងអប់រំយុវជននិងកីឡាថ្ងៃនេះលោកគ្រូសូមចូលមកបង្រៀនមេរៀនទី3ស្តីពីឯកជនភាព privacy សូមបងប្អូនចូលរួមទស្សនានិងរៀនជាមួយលោកគ្រូដូចតទៅមេរៀនទី3ឯកជនភាព privacy នៅក្នុងមេរៀននេះបងប្អូននឹងស្វែងយល់អំពីនិយមន័យនៃឯកជនភាពសារៈសំខាន់នៃឯកជនភាពការកំណត់ឯកជនភាពនៅលើ Facebook តើអ្វីទៅជាឯកជនភាពឯកជនភាពគឺជាការរក្សាការសម្ងាត់នៃព័ត៌មានបុគ្គលដោយបុគ្គលខ្លួនឯងផ្ទាល់និងបុគ្គលផ្សេងទៀតដែលអាចជាអ្នកផ្គត់ផ្គង់សេវាកម្មឬមន្ត្រីមានសមត្ថកិច្ចព័ត៌មានបុគ្គលគឺជាព័ត៌មានកំណត់នៅអត្តសញ្ញាណរបស់អ្នកមានដូចជាឈ្មោះថ្ងៃខែឆ្នាំកំណើតទីកន្លែងកំណើតឬទីលំនៅបច្ចុប្បន្នលេខទូរស័ព្ទទីកន្លែងធ្វើការនិងព័ត៌មានគ្រួសារជាដើមហេតុអ្វីឯកជនភាពសំខាន់ឯកជនភាពសំខាន់ពីព្រោះវាការពារនៅព័ត៌មានកំណត់អត្តសញ្ញាណបុគ្គលដែលបញ្ជាក់ថាតើយើងជាអ្នកណាអ្វីដែលយើងធ្វើអ្វីដែលយើងគិតនិងអ្វីដែលយើងបានជឿការកំណត់ឯកជនភាពនៅលើ Facebook ដោយសារ Facebook គឺជាបណ្ដាញសង្គមដែលមានអ្នកប្រើច្រើនជាងគេនៅក្នុងប្រជាណាចក្រកម្ពុជាដូច្នេះលោកគ្រូសូមលើកយកពីរបៀបកំណត់ឯកជនភាពនៅលើទូរស័ព្ទដៃលោកគ្រូសូមបញ្ជាក់ថារបៀបកំណត់នេះអាចខុសគ្នាបន្តិចបន្តួចទៅតាមទូរស័ព្ទដៃដែលប្រើប្រព័ន្ធប្រតិបត្តិការ iOS ឬទូរស័ព្ទដៃដែលប្រើប្រព័ន្ធប្រតិបត្តិការ Android OS ឬទូរស័ព្ទដៃដែលមានម៉ាកផ្សេងៗគ្នាជាបន្តលោកគ្រូសូមលើកយកការកំណត់ឯកជនភាពដោយប្រើប្រាស់ទូរស័ព្ទដៃ iPhone មកបង្ហាញបងប្អូនដូចតទៅជាដំបូងយើងចូលទៅក្នុង Facebook App នៅលើទូរស័ព្ទដៃ iPhone ពេលនោះវានឹងលោតផ្ទាំងដូចខាងក្រោមបន្ទាប់មកសូមបងប្អូនចុចលើសញ្ញាត្រី3បន្ទាប់មកទៀតសូមបងប្អូន scroll ចុះមកក្រោមរួចជ្រើសរើសយក setting and privacy បន្ទាប់មកវានឹងនាំបងប្អូនទៅទំព័រមួយទៀតដូចរូបសូមបងប្អូនជ្រើសរើសយក privacy and shortcut បន្ទាប់មកវានឹងនាំបងប្អូនចូលទៅទំព័រមួយទៀតសូមជ្រើសរើសយក review a few important privacy setting បន្ទាប់មកបងប្អូននឹងឃើញដូចរូបដែលមានរូប4សូមបងប្អូនជ្រើសរើសយក who can see what I share ដែលមានរូបបុរសម្នាក់និងសញ្ញាត្រី3បន្ទាប់មកវានឹងលោតផ្ទាំង Who can see what I share សូមបងប្អូនជ្រើសយក continue បន្ទាប់មកទៀតនៅត្រង់កន្លែង email address បងប្អូនអាចកំណត់រើកយក friend ឬក៏ only me សូមបងប្អូនកុំជ្រើសយក public ដើម្បីកុំឲ្យអ្នកដទៃគេអាចឆែកមើលថាតើយើងប្រើ email មួយណាបាននៅត្រង់កន្លែងថ្ងៃខែឆ្នាំកំណើតនិងទីកន្លែងកំណើតសូមបងប្អូនជ្រើសយក only me ដើម្បីការពារឯកជនភាពកុំឲ្យអ្នកដទៃដឹងពីថ្ងៃខែឆ្នាំកំណើតរបស់យើងនៅត្រង់កន្លែង home town សូមបងប្អូនជ្រើសយក only me បន្ទាប់មកសូមបងប្អូនជ្រើស scroll ចុះមកក្រោមនោះនឹងឃើញដូចរូបត្រង់កន្លែង interest in សូមបងប្អូនជ្រើសយក only me នៅត្រង់កន្លែង current city សូមបងប្អូនជ្រើសយក only me នៅត្រង់កន្លែង work ទីកន្លែងដែលយើងធ្វើការងារសូមជ្រើសយក only me
នៅត្រង់កន្លែង education ការអប់រំបងអាចជ្រើសយក only me ក៏បានឬក៏ជ្រើសយក friends ក៏បានបន្ទាប់មកទៀតសូមបង scroll ចុះមកក្រោមទៀតត្រង់កន្លែង friend and following គេបញ្ជាក់ថាតើអ្នកណាដែលអាចមើលបញ្ជីឈ្មោះមិត្តភ័ក្តិ who can see your friend list on your profile ត្រង់កន្លែងនេះសូមបងជ្រើសយក only me ឬក៏ friend ក៏បាននៅត្រង់កន្លែង who can see people page and list you follow សូមជ្រើសយក only me បន្ទាប់មកសូមបងចុចលើ next ពេលនោះវានឹងនាំបងទៅទំព័រមួយទៀតត្រង់កន្លែង future post គឺគំសម្រាប់កំណត់ថាតើអ្នកណាដែលអាចមើលការ post របស់បងនៅពេលឬក្រោយទៀតបានត្រង់កន្លែងនេះសូមបងជ្រើសយក friend នៅត្រង់កន្លែង story សូមបងជ្រើសយក friend បន្ទាប់មកសូមបងចុចលើ next នៅត្រង់កន្លែងនេះគឺបងអាច block user ណាមួយដែលបងគិតថាមានការរំខានដល់បងបងអាចជ្រើសយក add block listឬបើប្អូនមិនអាចមិនប្លុកមិនមានអ្នកណាដែលត្រូវប្លុកទេគឺប្អូនអាចចុចលើ next ដើម្បីតទៅទំព័របន្តទៀតនៅពេលដែលចេញរបៀបនេះបញ្ជាក់ថាប្អូនបានផ្លាស់ប្ដូរ privacy រួចរាល់ហើយចុចលើ review another topic ដើម្បីត្រឡប់ទៅ privacy check up វិញមេរៀនទី3ស្ដីអំពីឯកជនភាព privacy បានមកដល់ទីបញ្ចប់លោកគ្រូសូមអរគុណបងប្អូនទាំងអស់គ្នាដែលបានចូលរួមរៀនជាមួយលោកគ្រូសូមអរគុណ